កូរិនថូសខ្សែទី1ជំពូក6ក្នុងចំណោមបងប្អូនកាលណាម្នាក់ទាស់និងម្នាក់ទៀតម្តេចក៏ហ៊ានទៅរកចៅក្រមដែលមិនស្គាល់ព្រះជាម្ចាស់ឲ្យកាត់ក្តីមិនទុកឲ្យប្រជាជនដោះវិសុទ្ធកាត់ក្តីវិញបងប្អូនមិនជ្រាបទេឬថាប្រជាជនដោះវិសុទ្ធនឹងវិនិច្ឆ័យទោសពិភពលោកនេះប្រសិនបើបងប្អូនវិនិច្ឆ័យទោសពិភពលោកដូច្នេះហេតុដូចម្តេចបានជាបងប្អូនថាខ្លួនមិនសមនឹងអាកាត់រឿងរ៉ាវដ៏ទុយបំផុតនេះបងប្អូនមិនជ្រាបទេឬសូមបីតែពួកទេវតាក៏យើងវិនិច្ឆ័យទោសទៅហើយចុះទម្រាំបើរឿងរ៉ាវក្នុងជីវិតនេះវិញម្តេចក៏យើងអាកាត់មិនកើតពេលបងប្អូនមានរឿងប្តឹងផ្ដល់គ្នាអំពីបញ្ហាក្នុងជីវិតនេះម្តេចក៏បងប្អូនទៅរកពួកអ្នកដែលក្រុមជំនុំមិនរាប់រកឲ្យមកកាត់ក្តីដូច្នេះខ្ញុំនិយាយនេះដើម្បីឲ្យបងប្អូនអៀនខ្លួនក្នុងចំណោមបងប្អូនតើគ្មាននរណាមានប្រាជ្ញាអាចនឹងអាកាត់រឿងរ៉ាវដែលកើតឡើងរវាងបងប្អូនសូម្បីតែម្នាក់ក៏គ្មានផងដែរឬបងប្អូនបែរជាប្តឹងផ្ដល់គ្នាឯងហើយនៅមុខអ្នកមិនជឿថែមទៀតផងគ្រាន់តែបងប្អូនប្តឹងផ្ដល់គ្នាឯងនោះខុសទាំងស្រុងទៅហើយហេតុអ្វីបានជាបងប្អូនមិនស៊ូទ្រាំនឹងអំពើអយុត្តិធម៌ហេតុអ្វីបានជាមិនព្រមឲ្យគេរឹបយកទ្រព្យរបស់បងប្អូនផ្ទុយទៅវិញគឺបងប្អូនទីតើដែលជាអ្នកប្រព្រឹត្តអំពើអយុត្តិធម៌ហើយរឹបយកទ្រព្យពីគេដែលសុទ្ធតែជាបងប្អូនរបស់ខ្លួនថែមទៀតបងប្អូនមិនជ្រាបទេឬថាអ្នកប្រព្រឹត្តអំពើទុច្ចរិតពុំអាចទទួលព្រះរាជព្រះជាម្ចាស់ទុកជាមរតកបានឡើយសូមបងប្អូនកុំយល់ច្រឡំឲ្យសោះអស់អ្នកដែលប្រព្រឹត្តអំពើប្រឆាំងសិលធម៌ពួកថ្វាយបង្គំព្រះខ្លាញ់ខ្លាយពួកមានសហាយស្មន់ពួកជនពាលពួកអ្នករួមសង្វាស់នឹងភេទដូចគ្នាពួកចោរប្លន់ពួកលោភលន់ចង់បានទ្រព្យគេពួកប្រមឹកពួកជេរប្រមាថពួកប្លន់យកទ្រព្យគេពុំអាចទទួលព្រះរាជរបស់ព្រះជាម្ចាស់ទុកជាមរតកបានឡើយកាលពីដើមបងប្អូនខ្លះក៏ជាមនុស្សប្រភេទនោះដែរប៉ុន្តែព្រះជាម្ចាស់លៀងសម្អាតបងប្អូនប្រោះប្រទានឲ្យបងប្អូនបានវិសុទ្ធព្រមទាំងឲ្យបងប្អូនបានសុចរិតក្នុងព្រះនាមព្រះអម្ចាស់យេស៊ូគ្រីស្ទតាមរយៈព្រះវិញ្ញាណនៃព្រះជាម្ចាស់របស់យើងរួចស្រេចហើយខ្ញុំមានសិទ្ធិនឹងធ្វើអ្វីៗទាំងអស់បានក៏ប៉ុន្តែការទាំងនោះមិនមែនសុទ្ធតែមានប្រយោជន៍ដល់ខ្ញុំទេខ្ញុំមានសិទ្ធិនឹងធ្វើអ្វីៗទាំងអស់បានតែខ្ញុំមិនបណ្ដោយឲ្យអ្វីមួយធ្វើជាចង្វាយលើខ្ញុំបានឡើយអ្នកខ្លះពោលថាចំណីអាហារសម្រាប់ចំអែតក្រពះហើយក្រពះសម្រាប់ទទួលចំណីអាហារក៏ប៉ុន្តែព្រះជាម្ចាស់នឹងរំលាយទាំងចំណីអាហារទាំងក្រពះចោលរីឯរូបកាយវិញពុំមែនសម្រាប់ប្រព្រឹត្តអំពើប្រឆាំងសិលធម៌ទេគឺសម្រាប់ថ្វាយទៅព្រះអម្ចាស់ហើយព្រះអង្គក៏ជាម្ចាស់លើរូបកាយដែរព្រះជាម្ចាស់ដែលបានប្រោះព្រះយេស៊ូវជាអម្ចាស់ឲ្យមានព្រះជន្មរស់ឡើងវិញទ្រង់ក៏នឹងប្រោះឲ្យយើងមានជីវិតរស់ឡើងវិញដោយសារឫទ្ធានុភាពរបស់ព្រះអង្គដែរបងប្អូនមិនជ្រាបទេឬថារូបកាយរបស់បងប្អូនជាសរីរាង្គនៃព្រះកាយព្រះគ្រីស្ទដូច្នេះតើគប្បីឲ្យខ្ញុំយកសរីរាង្គព្រះគ្រីស្ទទៅធ្វើជាសរីរាង្គរបស់ស្ត្រីពេស្យាឬទេមិនបានជាដាច់ខាតតើបងប្អូនមិនជ្រាបទេឬថាណានារមរៈជាមួយស្ត្រីពេស្យាអ្នកនោះក៏រួមជារូបកាយតែមួយរបស់នាងដែរត្បិតមានសេចក្តីថ្លែងទុកក្នុងគម្ពីរថាអ្នកទាំងពីរនឹងទៅជារូបកាយតែមួយរីឯអ្នកដែលរួមរស់ជាមួយព្រះអម្ចាស់ក៏មានវិញ្ញាណតែមួយរួមជាមួយព្រះអង្គដែរចូលគិតឲ្យផុតពីអំពើប្រឆាំងសិលធម៌អំពើបាបឯទៀតឯទៀតដែលមនុស្សប្រព្រឹត្តជាអំពើបាបមិនធ្វើឲ្យរូបកាយសៅហ្មងទេប៉ុន្តែអ្នកណាប្រព្រឹត្តអំពើប្រឆាំងសិលធម៌អ្នកនោះប្រព្រឹត្តអំពើបាបដែលនាំឲ្យសៅហ្មងដល់រូបកាយរបស់ខ្លួនបងប្អូនមិនជ្រាបទេឬថារូបកាយរបស់បងប្អូនជាព្រះវិហាររបស់ព្រះវិញ្ញាណដ៏វិសុទ្ធដែលគង់នៅក្នុងបងប្អូនជាព្រះវិញ្ញាណដែលបងប្អូនបានទទួលពីព្រះជាម្ចាស់បងប្អូនមិនមែនជាម្ចាស់លើខ្លួនឯងទៀតទេត្បិតព្រះអង្គបានបង់ថ្លៃយ៉ាងច្រើនលើសលុបដើម្បីលួសបងប្អូនហេតុនេះចូលប្រើរូបកាយរបស់បងប្អូនដើម្បីលើកតម្កើងសេរីរុងរឿងរបស់ព្រះជាម្ចាស់